บางคนหนักนี่การเป็นอย่างนี้มันเนี่ยในขนมไทยเราสมัยปกครองซ้ายคือกดบันเซียสำเนียงบอกเนี่ยมีจุดนี้ในสันติสุขหนึ่งเนี่ยมีเพียบคุมสร้างนโยบายบอกซิมเนี่ยบันเจงหมกมองใหญ่โดยการกระบอกก็ยูให้บอกมันให้ถ้าการเป็นมุ้งคือเหมือนมีจุดซิมนะที่ไอ้กบ้านมันใหญ่ที่ประเทศเลยนี่คือการแต่เคลื่อนจุดเวทบ้านหรือที่ไปเธอไปท่าเธอการแต่ทนเตยโดยเนี่ยมีเพียบนี่คือเจงหมกใหญ่โดยการบ้านใหญ่ทักตัวแต่เจงได้จัดหมกเจงหมกใหญ่นี่คือการชนะเหมือนกันซาจอกซาลาอย่างเงี้ยโดยก็บ้านใหญ่ท่าเอาไว้เด็กก็จ้องมองบางห้างในขนมรบใบการขนมปลาหมึกในขนมสำเร็จบอกว่านี้คือก็จ้องเลิกมองใหญ่จมูกยังอยู่ลำไตอันทิ้งในบ้านประกาศท้ายประเทศไทยนั่งประกันยกไตแพนตีมวยเลิกประเมินไตปนนอกหายแทนจากบ้านประกาศสังกัดทนจะท้าบ่าวปลาแพนตีมวยเรือปีเซนคือมันจะบังมกจะเจจมูกในประเทศไทยเลยไอ้ก็บ้านใหญ่จะท้าខ្ញុំចង់សុំអនុញ្ញាតប្រាប់ដល់នាយរដ្ឋមន្ត្រីវិញថានៅក្នុងការចរចាបញ្ហាវិវាទរឿងបន្តព្រំដែនរវាងប្រទេសនិងប្រទេសរដ្ឋគូភាគីវិវាទនឹងប្រើប្រាស់តែផែនទីដែលទទួលស្គាល់ផ្ដល់ដល់សច្ចៈប័ណ្ណរួចហើយតែប៉ុណ្ណោះចំណែកឯផែនទីផ្សេងទៀតមិនទាន់ទទួលបានការផ្ដល់សច្ចៈប័ណ្ណគឺមិនអាចយកមកប្រើប្រាស់ជាផុសតាងនៅក្នុងការចរចាបញ្ហាអន្តរជាតិបានឡើយដោយដែលនាយរដ្ឋមន្ត្រីបានដឹងស្រាប់ហើយថាប្រទេសសៀមនិងបារាំងបានចុះហត្ថលេខាលើសន្ធិសញ្ញារវាងគ្នាចំនួន3ច្បាប់គឺសន្ធិសញ្ញារស112គឺជាសន្ធិសញ្ញាបន្ទាប់ពីវិបត្តិនៃសម័យរតនកូស៊ីនអាហ្នឹងគឺជាច្បាប់រឿងស្ដេចបងប្អូនអ្នកហ្នឹងមិននិយាយទៀតអាហ្នឹងគឺចុះសញ្ញាជាមួយពួកវានឹងដែរហើយច្បាប់ទី2នោះគឺនៅក្នុងឆ្នាំ1904គឺជាការកែប្រែសន្ធិសញ្ញាឆ្នាំ1893និងសន្ធិសញ្ញារស125ឆ្នាំ1907និយាយទៅគឺជាការចុះសន្ធិសញ្ញាដែលព្រមសញ្ញាទទួលស្គាល់ពីខ្សត្រទី5វាហ្នឹងបងប្អូនគ្នាហើយទៅគឺគាត់ចេញមកនិយាយជាមួយនឹងការដែលអានុធីងវាចេញមកប្រកាសថ្ងៃមុនដោយវាអត់ត្រូវការអ្នកណាមកនិយាយពីផែនទី1លើ2សែនទេគឺផែនទីកញ្ចាស់កម្រិតឡើយចុះវាហួសសម័យវាចង់និយាយចឹងណាឥឡូវនេះគឺគេប្រូយុទ្ធសាស្ត្រថ្មីដែលជាផែនទី1លើ50000ដែលគូសនឹងជាអ្នកដែលចាត់ចែងផែនទីនេះគឺសហរដ្ឋអាមេរិកបងប្អូនទៅដឹងគឺអាមេរិកអ្នកគូសផែនទី1លើ50000ហ្នឹងខ្ញុំគាត់ប្រាប់ទេអានេះគឺជារឿងមួយដែលបងប្អូនជនខ្មែរត្រូវតែដឹងពីបញ្ហាថាអាស៊ាននេះវាក្អេងក្អាងដោយប្រើផែនទី1លើ50000នេះវាសំអាងស្អីគេគឺវាសំអាងសហរដ្ឋអាមេរិកជាអ្នកគូសផែនទីនឹងឲ្យតែតើនឹងបញ្ហានេះផែនទីត្រូវរៀបចំឡើងដោយគណៈកម្មការបោះបង្គោលព្រំដែនដោយធ្វើឡើងស្របតាមអនុសញ្ញាឆ្នាំ1904និងសន្ធិសញ្ញាឆ្នាំ1907ហើយមានការបោះពុម្ពផ្សាយផែនទីចំនួន50ច្បាប់ដើម្បីផ្ញើជូនរាជរដ្ឋាភិបាលសៀមតាមរយៈស្ថានទូតសៀមប្រចាំទីក្រុងប៉ារីសហើយយើងបានទទួលផែនទីទាំងនោះនៅក្នុងខែសីហាឆ្នាំ1908នេះគឺជាបទតាំងសំខាន់ដូច្នេះបើសិនមានបញ្ហារឿងមានវិវាទណាមួយកើតឡើងរាជរដ្ឋាភិបាលថៃនិងរាជរដ្ឋាភិបាលកម្ពុជានឹងប្រើប្រាស់តែសន្ធិសញ្ញានិងផែនទីនេះតែប៉ុណ្ណោះជាឧទាហរណ៍ក្នុងការដោះស្រាយវិវាទនឹងរាជរដ្ឋាភិបាលនៃប្រទេសទាំងពីរមានកាតព្វកិច្ចត្រូវប្រើប្រាស់សន្ធិសញ្ញានិងផែនទីខាងលើអញ្ចឹងផែនទី1លើ50000របស់អាស័ក្តិដេរឆានជាសណ្ដានចោលនេះវាមិនអាចមកប្រើនឹងទេបងប្អូនជំនឿណាគាត់នេះគឺត្រូវបានពួកចៅប្រៃសៀមជំនឿតាមជ័យគាត់ថាគាត់នឹងពួកឆ្កែបំរើខ្មែរទៅលើហើយគាត់បានបញ្ជាក់ទៀតថាគេមិនបាច់គិតគូរថាតើផែនទីនេះមានຂະຫນាត់ប៉ុន្មាននោះទេព្រោះវាជាផែនទីដែលទទួលបានការផ្ដល់សញ្ញប័ណ្ណរួចរាល់ហើយប្រធានបទនេះត្រូវបានចាត់ទុកជាគោលការណ៍នៅក្នុងនយោបាយអន្តរជាតិដែលថាផែនទីដែលមិនទទួលបានការផ្ដល់សញ្ញប័ណ្ណគឺមិនអាចយកមកអះអាងសិទ្ធិរបស់រដ្ឋតាមផ្លូវច្បាប់បានឡើយតែក៏ប៉ុន្តែបញ្ហាដោះស្រាយរឿងផែនទីខណ្ឌសីមាព្រំដែនថៃនិងកម្ពុជាបានត្រឡប់ទៅពិនិត្យមើលខ្លឹមសារនៃសារដីការបស់តុលាការយុត្តិធម៌អន្តរជាតិករណីប្រាសាទព្រះវិហារនៅក្នុងឆ្នាំ1962គឺមានភាពច្បាស់លាស់ណាស់ថាផែនទីដែលភាគីកម្ពុជាប្រើប្រាស់ក្នុងការតស៊ូក្តីគឺផែនទីខណ្ឌសីមាជាផែនទីឧបសម្ព័ន្ធទី1ផែនទី1លើ2សែនហ្នឹងចំណែកឯផែនទីដែលភាគីថៃនៅក្នុងសម័យរដ្ឋាភិបាលលោកសរិនថានរដ្ឋប្រើប្រាស់នោះគឺផែនទីដែលធ្វើឡើងដោយអ្នកជំនាញភាគីថៃប្រយោគនេះមានបង្ហាញនៅលើផែនទីដែលរដ្ឋាភិបាលថៃបានផ្ញើជូនតុលាការពិភពលោកពីបានផ្ញើផែនទី1លើ5ហ្នឹងយកទៅតុលាការពិភពលោកដែលគេទទួលស្គាល់ទេបងប្អូនអរគ្នានាយរដ្ឋមន្ត្រីប្រកាសជាបានដឹងច្បាស់ហើយថារវាងផែនទីខណ្ឌសីមារបស់ភាគីកម្ពុជាជាមួយនឹងផែនទីដែលធ្វើឡើងដោយអ្នកជំនាញថៃនោះផែនទីរបស់ភាគីថៃទំនងជាចំណុចដែលមានភាពចាញ់ប្រៀបខ្លាំងជាងនៅក្នុងការតស៊ូក្តីនៅក្នុងតុលាការអន្តរជាតិនិយាយរួមទៅបងប្អូនអរគ្នាអ្វីដែលអាពួកដេរឆានអាសណ្ដានជាចោលដែលពួកអាមេតបអីអស់នឹងវាកំពុងតែសាងសង់សពគ្រប់បែបយ៉ាងលើដីខ្មែរយើងនេះគឺសិតតែជាទម្ងន់ធ្ងន់សង្កត់ឲ្យខ្មែរយើងកាន់តែឈ្នះក្តីជាមួយវាជាមួយនឹងការដែលវាបានបើកបង្ហាញមុខច្បាស់ថាវាបានឈ្លានពានលើដីខ្មែរយើងហើយវាក៏មិនអាចគេចផុតពីសំណងដែលវាត្រូវតែសងនៅក្នុងការដែលវាបង្កើតសង្គ្រាមនេះឡើងមកទេវាធ្វើសពគ្រប់បែបយ៉ាងនេះគឺរត់តែបញ្ជាក់ឲ្យឃើញថាសត្វចោលប្រៃសៀមគឺជាអ្នកបង្កើតសង្គ្រាមនេះដោយច្បាស់100%ដោយវាស្រែកឃ្លានសង្គ្រាមដោយវាចង់ព្យាយាមប្រើផែនទី1លើ50000និងព្យាយាមសង្កត់ឲ្យខ្មែរយើងនេះធ្វើតាមយន្តនាការរបស់វាអញ្ចឹងហើយបងប្អូនកុំភ្លេចជួយ share អត្ថបទរបស់ស្ដេចពូហ៊ុនសែនដែលគាត់បាន share នឹងដោយសារតែពួកយើងគឺត្រូវតែមានតួនាទីធ្វើរឿងហ្នឹងព្រោះវាក៏ជាផុសតាងសំខាន់ដែរបងប្អូនអរគ្នាណាព្រោះគាត់នេះក៏ជាអ្នកវិភាគនយោបាយខ្លាំងដែរប៉ុន្តែគាត់អត់បាននៅក្រោមការគ្រប់គ្រងរបស់ពួកស្ដេចសៀមអញ្ចឹងទៅគាត់ដែរមានមុខនៅក្នុងព័ត៌មានទេណាបងប្អូនពួកវិភាគរាល់ថ្ងៃនេះណាដែលខ្ញុំប្រាប់ថាពួកវាគឺមានឥទ្ធិពលនៅក្នុងបញ្ជួររាជការរបស់វាក្នុងមន្ត្រីរាជការហ្នឹងគឺសិតតែពួកហ្នឹងគឺក្រោមការដែលវាគ្រប់គ្រងនៅរបបស្ដេចសៀមអញ្ចឹងអ្វីដែលសបញ្ជាក់ឲ្យឃើញគឺពួកយើងដឹងហើយថាសណ្ដានចៅប្រៃសៀមគឺវាប្រើផែនទី1លើ50000ជាផែនទីគូដោយពួកជំនាញរបស់សៀមជាពិសេសនោះគឺអ្នកដែលបង្រៀនឲ្យការមានការគូផែនទីនោះគឺចូលរួមជាមួយនឹងសហរដ្ឋអាមេរិកណាបងប្អូនអរគ្នាអានេះគឺយើងអត់បានបន្ទោសសហរដ្ឋអាមេរិកទេពីព្រោះគេជាឪនឹងកូនគេត្រូវតែជួយគ្នាហើយតែយើងជាកូនខ្មែរក៏ត្រូវតែដឹងណាអ្នកមើលไอ้พวกควายทั้งหลายนี่นะเขาเป็นคนที่มีความรู้จริงเกี่ยวข้องกับเรื่องแผนที่นะคะไม่ใช่ว่าอยู่ดีๆพวกมึงก็บอกว่าแผนที่1ต่อ200,000เป็นแผนที่มันอะไรมันนานเกินไปมันไม่ใช่ค่ะยิ่งนานก็ยิ่งมีประสิทธิภาพไม่ใช่อยู่ดีๆพวกมึงก็จะมาเปลี่ยนแผนที่ที่เขียนโดยไฟโจรพวกมึงไม่ได้นะคะแล้วพวกมึงอย่าไปเข้าราเขานะคะเพราะว่าเขาพูดถูกทุกอย่างที่เขาพูดเพื่อประเทศชาติพวกมึงถ้าพวกมึงยิ่งทำทุกอย่างในบนดินแดนของใครกูพวกมึงก็ยิ่งเจอเรื่องนี้หนักนะคะเพราะว่า
มันจะยิ่งโชว์ให้เห็นว่าสันดานเดรัจฉานพวกมึงกำลังแก่รุกรานอยู่ในดินแดนของหมายกูหลักฐานมีทุกอย่างนะในมือกฎหมายไม่ใช่ว่าพวกมึงใช้สันดานโจรพวกมึงนี่แล้วพวกมึงจะมาปล้นดินแดนของกูนี้ได้นะคะพวกมึงยิ่งทำพวกมึงก็ยิ่งทำลายชื่อเสียงประเทศพวกมึงนะพวกมึงต้องรู้ว่านานาชาติเขาเกลียดสันดานเดรัจฉานอย่างพวกมึงมากพวกมึงไม่เห็นเหรอว่าเขาอะทุกวันนี้เขาเกลียดไอ้พวกประเทศที่รุกรานเขาไหมนะไม่ว่าพวกมึงจะทำข่าวว่าทุกอย่างที่พวกมึงกำลังจะปล้นอยู่เนี่ยเป็นดินแดนของพวกมึงค่ะนะหลักฐานมีอยู่ค่ะแล้วกูบอกอีกทีนะคะอย่าเข้าไปด่าเขาอย่าไปว่าให้เขาว่าเขานี่ขายสมองให้คอมเมนต์ไม่ใช่เขาอยากช่วยประเทศไทยดีออกจากไฮยนะนะคะโอเคเนาะใช้สมองให้ได้เยอะแล้วมาถึงสมัยนี้แล้วไม่ใช่ว่าพวกมึงจะใช้กำลังมาปล้นดินแดนของกูได้ไงเหมือนที่มึงใช้กับลาวนะคะกูก็มาเตือนสติมึงตลอดโอเคได้พวกสันดานโจรเดรัจฉาน